ាត់ឲ្យបានយើងមកទូនឹងបើធ្វើដែរគាត់នឹងឲ្យបានមកទៀតលោកឯងជាមកទូចុងក្រោយមកទូដំបងក៏ជាមកទូចុងក្រោយបើហើយយើងមិនសុំឲ្យយើងទិញណាបងប៉ុន្តែគេមិនមែនចេះតែលក់ឲ្យយើងទេចាយើងគិតថាបើសិនជាយើងធ្វើដំណើរការអូខេតែបើអត់ដំណើរការគឺជាមកទូចុងឈីតា collagen collagen ស្តង់ដារគុណភាពប្រទេសជប៉ុនផ្សំចេញពីត្រីឈីតារស់នៅក្រោមបាតសមុទ្រ Chita Collagen ទទួលទានជាប្រចាំធ្វើឲ្យសុខភាពរឹងមាំនិងក្មេងជាងវ័យ10ឆ្នាំនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Ginkgo Cambodia Co Ltd កម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor វាសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកានកម្មវិធី Brand Talk ដើមឆ្នាំ2024នេះថ្ងៃនេះខ្ញុំមានវាគ្មិនពិសេសម្នាក់ដែលខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាឃើញហាងគាត់ច្រើនមែនទេនៅទីក្រុងភ្នំពេញយើងបងប្អូនចេញទៅច្រកណាក៏ឃើញហាងគាត់ដែរប៉ុន្តែប្រហែលជាអត់ទាន់ស្គាល់ម្ចាស់ហាងទេហើយហាងមួយហ្នឹងគឺល្បីល្បាញយូរឆ្នាំណាស់មកហើយគឺហាងលក់អវ៉ាន់របស់ជប៉ុនហើយខ្ញុំជឿថាបងប្អូនទាំងអស់គ្នាក៏ប្រហែលជាក្នុងផ្ទះហ្នឹងក៏មានអវ៉ាន់របស់ហាងមួយហ្នឹងដែរនោះគឺហាងសាគូរ៉ាហាងសាគូរ៉ាគឺល្បីល្បាញមែនទែននៅក្នុងប្រទេសកម្ពុជារបស់យើងជាហាងលក់ផលិតផលរបស់ជប៉ុនហើយបងប្អូនទាំងអស់គ្នាក៏ប្រហែលជាទទួលស្គាល់នូវគុណភាពផលិតផលរបស់ជប៉ុនច្រើនថ្ងៃនេះខ្ញុំបានជួបជាមួយនឹងបងស្រីដែលជាម្ចាស់របស់ហាងសាគូរ៉ាហើយគាត់មានផលិតផលពិសេសមួយដែលត្រៀមនឹងបង្ហាញនៅក្នុងឆ្នាំ2024នេះអញ្ចឹងទៅជួបមួយគាត់ទាំងអស់គ្នាជំរាបសួរបងជំរាបសួរសុខសប្បាយសុខសប្បាយធ្លាប់តែដើរធ្លាប់តែជិះកាត់ភ្នំពេញឃើញហាងសាគូរ៉ាប៉ុន្តែអត់ដែរស្គាល់ម្ចាស់ទេម្ចាស់ណែនាំខ្លួនតិចមើលចាជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះច័ន្ទសវណ្ណឌីចាដែលជាម្ចាស់ទីកម្មសាគូរ៉ាគឺសម្ភារៈប្រើប្រាស់មកពីប្រទេសជប៉ុនអូខេហើយថ្មីថ្មីនេះក៏មានផលិតផលមួយថ្មីថ្មីនេះយើងក៏មានផលិតផលថ្មីមួយពាក់ព័ន្ធជាមួយនឹងសម្រស់ដែលយើងនាំចូលមកពីប្រទេសជប៉ុនដូចគ្នាអូខេប៊ីយ៉ូបាទគឺប៊ីយ៉ូអូខេបងប្អូនទាំងអស់គ្នាប្រហែលជាឃើញមួយរយៈចុងក្រោយនេះឃើញផលិតផលប៊ីយ៉ូនៅតាមស្តង់នៅតាមពិព័រណ៍ផ្សេងផ្សេងឃើញវត្តមានប៊ីយ៉ូច្រើនហើយបងប្អូនអាចមើលនេះម្ចាស់គាត់អាយុច្រើនតែនៅក្មេងអូខេអាចត្រឡប់ទៅសាច់រឿងបងតិចបាននេះខ្ញុំជឿថានៅពេលដែលបងបង្កើតសាគូរ៉ាមកមានរឿងសាគូរ៉ាអាចនមុនគេឲ្យដែរហាងជប៉ុននៅស្រុកខ្មែរយើងណាបងចាបើយើងអាចនិយាយបានថាគឺជាហាងលក់អីវ៉ាន់មកទឹកដំបងគេដែលបង្កើតទៅជាហាងចាបង្កើតទៅជាហាងខ្ញុំជឿថាបងប្អូនដែលបើគាត់និយមអីវ៉ាន់មកទឹកណាគឺគាត់ច្បាស់ជាស្គាល់សាគូរ៉ាចាសាគូរ៉ាអវ៉ាន់មកទឹកចាប់ផ្ដើមពីឆ្នាំណាមកដែរបងយើងចាប់ផ្ដើមនៅឆ្នាំ2010 2010ណាអាចនិយាយពីសាវតានៃការចាប់ផ្ដើមតិចបាននេះដំបូងឡើយមូលហេតុដែលធ្វើពួកខ្ញុំបង្កើតសាគូរ៉ានឹងឡើងហ្នឹងចេះហេគឺគ្រូសាខ្ញុំគាត់គឺជាគ្រូដែលបង្រៀននៅមហាវិទ្យាល័យចាហើយគាត់មើលឃើញថាសិស្សដែលគាត់មករៀនហ្នឹងណាចាដែលគាត់មករៀនហ្នឹងគឺច្រើនគឺយើងមកពីតាមខេត្តហ្នឹងចាគឺអត់មានប្រាក់ចំណូលអត់មានប្រាក់ចំណូលហើយទាំងពួកគាត់បរិញ្ញាបត្រហ្នឹងគឺគាត់ដឹងគាត់ឃើញផ្ទាល់ភ្នែកហើយជាពិសេសដូចខ្ញុំផ្ទាល់ក៏មកពីខេត្តដូចគ្នាក៏ជាកូនសិស្សរបស់គាត់ដូចគ្នាអញ្ចឹងណាចាហើយដល់ពេលអញ្ចឹងទៅគាត់មានគំនិតមួយគឺថាចង់បង្កើតហាងឬមួយស្អីមួយដើម្បីឲ្យកូនសិស្សរបស់គាត់ហ្នឹងអាចទៅធ្វើការផាត់ថែមនៅនឹងបានចាទៅនេម៉ោងណាទៅធ្វើការនៅម៉ោងហ្នឹងទៅហើយអាចយកលុយដែលយើងបានពីវិញ្ញាណហ្នឹងយកមកចំណាយនៅក្នុងការរស់នៅដើម្បីរៀនសូត្របន្តទៅទៀតអូខេខ្ញុំកាត់បងបន្តិចយើងឲ្យគាត់ទៅធ្វើការហើយមានថវិកាសម្រាប់រៀនចូលមកធ្វើការមួយបងហ្នឹងរៀនពេលណាឧទាហរណ៍ថាបើសិនជាគាត់រៀនពេលព្រឹកអញ្ចឹងគាត់ទៅធ្វើពេលល្ងាចទៅបើមួយថ្ងៃគាត់ទៅនេ4ម៉ោងគាត់ធ្វើ4ម៉ោងទៅចាមានថាតនេ4ម៉ោងអាចធ្វើ4ម៉ោងបានធ្វើ4ម៉ោងហ្នឹងទៅតែយើងគិតថាវិការឲ្យគាត់ហើយយើងគិតថាខែទៅតាមហ្នឹងទៅអូមួយយ៉ាងដែរអូខេពីព្រោះតែយើងឆ្លាញ់ការហ៊ានសូត្រហើយយើងធំឡើងពីក្មេងអ្នកដែលក្រខ្សត់ចាអញ្ចឹងគឺយើងដឹងថាអ្វីជាទុកលំបាកអ្វីជាផលលំបាកហើយពួកក្នុងគំនិតរបស់ពួកខ្ញុំគឺយើងចង់លើកស្ទួយឲ្យប្រជាជនយើងឲ្យក្មេងៗយើងបានរៀនបន្តអញ្ចឹងអ្វីដែលយើងអាចជួយទៅគាត់បានគឺយើងជួយតាមរយៈហ្នឹងអូខេបច្ចុប្បន្ននេះមានក្មេងៗប្រហែលអ្នកដែលបងគាត់ថាបងអាចជួយ support គាត់រយៈពេលប្រហែលឆ្នាំកន្លងមកយើងបើកជាង10ឆ្នាំហើយទាំងបុគ្គលិករបស់យើងទាំងអស់ដូចជា
ជាង100នាក់ជាង100នាក់ចាជាង100នាក់ក្នុងនោះអ្នកខ្លះគាត់ធ្វើការជាមួយយើងជាង10ឆ្នាំហើយមានបុគ្គលិកជាង10ឆ្នាំទៀតជាង10ឆ្នាំតាំងពីគាត់ឲ្យចាប់ផ្ដើមជាមួយយើងមកមានជាង10ឆ្នាំ7-8ឆ្នាំហើយនឹងក្មេងៗដែលគាត់មកថ្មីថ្មីទៀតដែលជាសិស្សសាលាពីចឹងគឺគាត់អ្នកដែលគាត់ធ្វើនៅក្នុងហាងតបតលហ្នឹងចាអញ្ចឹងសិស្សសាលារបស់យើងគឺមានច្រើនដែរសង្កតកដាមកគាត់បានតូនអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាទៅហាងសាគូរ៉ាមិនមែនគ្រាន់តែទិញផលិតផលទេណាអានេះមិនមែនជាការប្រម៉ូទទេសាច់សៃរឿងនេះប្រហែលជាបងប្អូនទាំងអស់គ្នាមិនបានដឹងច្រើនទេតាក់ទងមួយខ្ញុំធ្លាប់ទៅសាគូរ៉ាដែរឃើញក្មេងៗច្រើនមែនទេចា៎ក្មេងៗដូចជានិស្សិតឆ្នាំទី1ទី2គាត់ធ្វើការនៅនឹងច្រើនហើយភាគច្រើនគឺប្រហែលជាអ្នកតាមខេត្តច្រើនចា៎អ្នកតាមខេត្តច្រើនហើយយើងប្រើតាមពិតទៅពួកគាត់ធ្វើការជាមួយខ្ញុំបានយូរយូរហ៎ដូចបងធ្លាប់ទៅឃើញកន្លែងខ្ញុំអញ្ចឹងបងដឹងថ្ងៃទីច្រើនគឺគាត់មានក្តីស្រឡាញ់ចាគាត់ណាធ្វើការដោយក្តីស្រឡាញ់អូខេល្អមែនតើខ្ញុំគិតថា business មួយនេះបងប្អូនចូលទៅទិញមិនប្រម៉ូទឲ្យទិញទេណាប៉ុន្តែការទិញនេះគឺដូចជាជួយទៅដល់យុវជនរបស់យើងអញ្ចឹងឲ្យគាត់មានថវិកាសម្រាប់ហ៊ានបន្តយើងត្រឡប់មកកាន់សាគូរ៉ាវិញបន្តិចបងធ្លាប់មានរឿងឈឺចាប់អីមួយអាជីវកម្មដែលធម្មតាលៀងលក់របស់មកទឹកវារូបភាពដែលមិនទៅល្អប្រហែលទេហើយមានរឿងអីដែលបងគិតថាបងចង់ចាំខ្លាំងជាងគេនៅកន្លែងសាគូរ៉ានេះពេលខ្លះភ្ញៀវគាត់មើលងាយយើងមើលងាយមិនទេចាគាត់ថារបស់ឯងសម្រាមសោះហ่ะអញ្ចឹងណាគាត់និយាយពីហ្នឹងណាយាជាពិសេសពេលដែលគាត់សុំតម្លៃយើងអត់បានឬមួយដែលអ្នកខ្លះគាត់មានក្រុមសិលធម៌គាត់អត់ទេប៉ុន្តែមួយចំនួនតូចដែលគាត់ប្រើពាក្យសម្ដីឈឺចាប់ទៅដល់បុគ្គលិករបស់យើងឬមួយយើងចាគាត់ថាវ៉ាន់ហៃសម្រាមសោះណានៅស្រុកគេចោលសោះហ្នឹងហើយយកមនុស្សអញ្ចឹងដែរចូលមនុស្សតម្លៃប៉ុណ្្នឹងដែរនេះគាត់យល់ពីតម្លៃនៃផលិតផលហ្នឹងទេចាប៉ុន្តែអ្វីដែលយើងឆ្លើយតបទៅវិញទាំងខ្ញុំបរិញ្ញាបត្រដល់ក្រុមការងារខ្ញុំគឺអញ្ញឹមមួយគាត់ទៅថាជួយបញ្ចូលប្រាប់គាត់វិញទៅគាត់ស្ដាប់បានប៉ុណ្ណាប៉ុណ្ណឹងទៅហើយមិនបាច់ខ្ញុំយកចិត្តទុកដាក់ខ្លាំងទេអូខេស្ដាប់ទៅវាយ៉ាងឈឺចាប់ដែរហ្នឹងហើយអូខេហើយដំណើរការនៃការបង្កើតហាងដំបូងនៅពេលដែលយើងចូលដល់ស្រុកខ្មែរភ្លាមបងរំពឹងថានឹងមានអ្នកគ្រប់គ្រងផលិតផលមកទឹកហើយយើងយកមកលក់ជាធម្មតាគេមិនសឡឹងទៅលើវត្តថ្មីថ្មីហ្មងទេពេលហ្នឹងគឺយើងអត់រំពឹងថាយើងអាចធ្វើបានដល់ប៉ុណ្ណឹងចាដូចតាមពិតគោលដៅដំបូងដែលយើងធ្វើគឺគិតថាយើងមានតែមហាងចាយើងមានតែមហាងហ្នឹងដើម្បីជួយដល់សិស្សជួយដល់អីដែលនៅជុំវិញខ្លួនយើងប៉ុណ្ណេះចាហើយយើងអត់ដឹងស្មានថាវារីកដល់ប៉ុណ្ណឹងទេអូខេយកមកដល់ដំបូងយ៉ាងម៉េចដែរមើលចូលមកដល់សក់ផ្លែដំបូងរូបភាពបែបម៉េចដែលបងគិតថាចូលមកដំបូងពេលចូលមកហ្នឹងការរៀបចំហាងរបស់យើងគិតថាវាកម្រិតបើនិយាយថានៅស្រុកខ្មែរយើងលើសគេហើយប៉ុន្តែបើយើងធៀបជាមួយនឹងការរៀបចំហាងធៀបមកដល់រាល់ថ្ងៃនេះគឺយើងអាប់ដេតច្រើនមែនទែនហាងរបស់យើងនិយាយទៅគឺសឹងតែដូចហាងថ្មីហើយចាំមុនអត់ទេយើងមើលទៅវាការរៀបចំយើងនៅធៀបជាងហ្នឹងណាចាហើយពិបាកមែនទែនដោយសារតែមុខរបរថ្មីគឺយើងអត់ដែរមានបទពិសោធន៍ខាងនឹងសោះហ្មងអញ្ចឹងគឺយើងធ្វើបដាយើងរៀនបដារៀនពីវាបដាពួកយើងនៅធ្វើការអ្នកដែលធ្វើការដំបងជាពិសេសមេដែលគាត់កាន់នៅកន្លែងហ្នឹងហ្មងបងមកយប់ម៉ោង2ម៉ោង3អីបើគាត់បានគេនៅអង្គុយឆែកសិក្សាពីតម្លៃមើលពីអីវ៉ាន់ពីអីអស់ហ្នឹងហើយវាថ្មីស្រឡាំងមែនទែនមុខរបរហ្នឹងគឺយើងអត់ដែរដឹងទេគ្រាន់តែថាតាដែលយើងហ៊ានបើកអាហ្នឹងទី1គឺពួកខ្ញុំចូលចិត្តលើអីវ៉ាន់តាជុះហ្នឹងអញ្ចឹងណាចាអញ្ចឹងយើងមានអាក្តីស្រឡាញ់ចាមានអាក្តីស្រឡាញ់ហ្នឹងរស់ស៊ីជើងថ្មីដែរភ្ញៀវធ្វើបាបទេភ្ញៀវធ្វើបាបតើភ្ញៀវគឺភ្ញៀវក្លប់ចាមានភ្ញៀវមានវងច្រើនណាស់ពាក់ព័ន្ធជាមួយភ្ញៀវចាប៉ុន្តែយើងនៅតែយើងរៀនសូត្រពីនឹងមកវិញឥឡូវឧទាហរណ៍មួយបាទនេះខ្ញុំឧទាហរណ៍មួយពេលហ្នឹងហាងយើងនៅមានតិចទេហើយអាវ៉ាន់ពេលហ្នឹងគឺវាផ្លែកមែនទែនសម្រាប់ប្រជាជនខ្មែរយើងហ៎បងជាពិសេសគឺគ្រឿងសង្ហារឹមនិងគ្រឿងផ្លែកផ្លែកហ្មងហ្នឹងមកទេយើងមានតែមកហាងអញ្ចឹងទួយហ្នឹងតិចភ្ញៀវមួយគាត់កំពុងតែឈរនិយាយតម្លៃជាមួយយើងឧទាហរណ៍ថាទូនឹងយើងដាក់$200ដុល្លារគាត់កំពុងតែនិយាយមួយយើងគាត់សុំយើង150ស្អីណាស់អីចឹងណាប៉ុន្តែហាងយើងគឺយើងមានគោលការណ៍បញ្ចុះភាគរយទៅតាមនេះនឹងយើងអត់ស្អីចុះឲ្យច្រើននេះមានភ្ញៀវមួយទៀតដែលគាត់កំពុងតែឃើញហ្នឹងណាគាត់ចង់បានដែរគាត់ទៅប្រាប់កន្លែងអ្នកគាត់លុយពឹបនោះអាទូដែរនោះ200ដុល្លារនោះគាត់យកហើយគ្នាអត់ដឹងផងហ្នឹងមិនគិតលុយពឹបប
ញ្ហាឡៃនោះគឺច្រើនមែនទែនច្រើនដោយសារតែគាត់ទៅតាមអីវ៉ាន់គ្នាហើយអ្នកតថ្លៃនោះដាច់ចកេះទៅក៏លុកនិយាយទៅគឺគាត់រោរឿងពេញនឹងហ្មងចារោរឿងពេញនឹងដោយសារតែអាវ៉ាន់យើងមានតែមួយអាវ៉ាន់យើងចាអាវ៉ាន់ទៅជួយមានតែមួយមួយអញ្ចឹងហើយអត់ទាន់សម្បូរបែបទេហាងយើងក៏នៅតិចដែរអញ្ចឹងគឺបញ្ហានោះច្រើនបន្ទាប់មកទៀតគឺយើងរៀបមករៀបយុទ្ធសាស្ត្រធ្វើម៉េចដើម្បីកុំឲ្យមានបញ្ហានឹងចាអញ្ចឹងយើងជួបបញ្ហាអីគឺយើងចាប់ដើមរៀបអានឹងជួបអីយើងរៀបអានឹងចាប្របាក់គ្រប់គ្រងដែរដូចសោះវាច្រើនចាហើយប្របាក់ក្នុងការគ្រប់គ្រងទាំងអ្នកលួចអ្នកអីក៏ច្រើនដែរចាច្រើនហើយយើងប្របាក់គ្រប់គ្រងឲ្យវ៉ាន់រាប់ពាន់រាប់ម៉ឺនមុខនៅក្នុងនឹងវ៉ាន់ចូលដំបូងហើយជាប្រហែលកុងតឺន័រដែរដែលយើងចូលមកដំបូងបំផុតដែរមកកុងតឺន័រមកកុងតឺន័រមួយកុងតឺន័រហ្នឹងដឹងមិនទេគឺជាមួយកុងតឺន័រដំបូងបើយើងអត់ធ្វើឲ្យបានជោគជ័យទេយើងនឹងបាត់ឱកាសនឹងរហូតអានឹងគឺដៃគូដែលប្រាប់យើងដោយសារអីដោយសារតែគាត់ដៃគូរបស់យើងនេះគឺដៃគូសហការរបស់យើងហ្នឹងគឺគាត់បើកខាងហ្នឹងមុនយើងទៀតតែគាត់បើកអត់ដំណើរការគាត់ជាជនជាតិជប៉ុនក្រុមហ៊ុនជប៉ុនអញ្ចឹងគាត់បើកអត់ដំណើរការទេប៉ុន្តែមកពេលដែលយើងចង់បើកយើងសុំឲ្យសុំទិញអីវ៉ាន់សុំអីពីគាត់អញ្ចឹងទៅគាត់ថារឿងអីអ្នកឯងបើកដែរបើខ្ញុំបើកជាម្ចាស់អីវ៉ាន់ខ្ញុំបើកអត់ដែរផងអូចាអញ្ចឹងគាត់ទុកឱកាសមួយគឺគាត់ឲ្យអីវ៉ាន់យើងមកទូហ្នឹងបើធ្វើដែរគាត់នឹងឲ្យវ៉ាន់មកទៀតលោកវ៉ាន់ជាមតូចុងក្រោយមតូដំបងក៏ជាមតូចុងក្រោយបើធ្វើហើយយើងមិនមែនសុំឲ្យយើងទិញណាបងចាយើងទិញគេណាប៉ុន្តែគេមិនមែនចេះតែលក់ឲ្យយើងទេចាអញ្ចឹងគេថាបើសិនជាយើងធ្វើដំណើរការអូខេតែបើអត់ដំណើរការគឺជាមតូចុងក្រោយ